ថាបណ្ដាំចុងក្រោយក្រមានក៏ដោយកុំឲ្យតែមានគ្រោះទោះបីក្រីក្រត្រដខំរស់កុំឲ្យតែមានគ្រោះដោយសារថ្លើមក្រិនតាញ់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 អើយសបាយចិត្តនិយាយពីអត់ឧបមាហ្មងខ្ញុំថាមានគេថាខ្ញុំថាណាថាថាទៅកូឡាបតែងមានបន្លាស្នេហាតែងជួបឧបសគ្គរីឯត្រីងៀតត្រីប្រឡាក់ចានដែកចានក្បាក់ដាក់នៅក្បែររលឹមស្រក់ស្រក់ស្រក់តិចតិចមេស្រាំងដេញតិចរត់កាត់ស្រែស្រូវខៀវសងាត់ទឹកហូរផាត់ឆ្លែមើលដើមស្រងែដួលច្រងាងចងូតចងាត់សងេះសងោចហេវហត់ហិនហោចឡើងហេញហាងហើមហល់ហូហេតឆ្អែតគ្រប់យ៉ាងតែមតូមតែងតាំងទាញ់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 កុំភ្លេចអាទាញ់ទាញ់បាទមេគ្រប់ណាស់ហើយនៅតែថាឲ្យខ្ញុំជូនមកហ្នឹងឥឡូវនេះវាម៉ោង10ហើយបងខ្ញុំស្មានហ្នឹងអត់តាន់ងើបទៀតអត់មានអាណាងើបមួយសោះអូហើយដកចឹងវាកើតមកតោងតោងសួតជាមួយខ្ញុំណាអូស្មានហ្នឹងអត់តាន់ងើបទៀតបងអាហៅគាត់ទៅចឹងហ៎វាបបាក់យើងតម្លែងខ្លាំងយើងជាប្អូនគេបាទបាទបាទអត់បាននេះនៅលើអាយុយើងគោរពគេជាបងអូមកហើយអេចាប្រកាច់ណាអូដាស់ទាំងព្រលឹមហ្មងទាំង10មិន10បងអូនបងឯងជំរាបសួរអូយបងឯងបងទៅបងឯងអូមរៀបសួរតែថ្ងៃចាំងគូតហ្មងបងបើឯងមិនបានជួយអញចាំអញបដៀមដាមកបងឯងនិយាយម៉ាត់ឡើងអញ្ចឹងម៉ាត់ឡើងអញ្ចឹងខ្ញុំមកនឹងមកជួយហើយមកជួយស្អីគេបើឯងមានយូរហើយជួយជួយអញឡើងសេដ្ឋីដល់យូរតែមកឯហ្នឹងមកជួយបងខ្ញុំនឹកឃើញហើយប៊ីសិនីរបស់ខ្ញុំនឹកឃើញហើយខ្ញុំជួយបងឯងអាអូនណាណាអមអមអមឯងមកជួយហើយហ្នឹងហើយហៅកូនមកខ្ញុំជួយហើយអាអ្វីនឹកឃើញជួយខ្លះចឹងណាបងប្អូនក្រតាអញណែមៀបសួរពូឯងអឺសួរធំធំអាពូខានមកតែ20ឆ្នាំមកត្រឹសត្រឹសអស់លីវេះដេកតម្រៀបជួគ្នាណែណែម៉ោង1ជុងម៉ោង1ថ្ងៃបាត់ងើបអូមានសុខសាន្តណាស់ណែអាក្មួយក្មួយណាឥឡូវនេះខ្ញុំមកជួយគាត់ចែកលុយចែកចែកលបងអីខ្ញុំមកជួយអាជួយនឹងចែកលុយហើយគ្នាជាច្រើនដើម្បីឲ្យក្មួយក្មួយទៅបំរើអញដឹងហើយអាការងារច្រើននឹងឥឡូវឲ្យអញប្រមាណអស់អានេះប្រមាណអានេះប្រមាណអានេះប្រមាណបងឯងចេះតែអញ្ចឹងមកខ្ញុំស្ងប់ហើយចាំអាកំណត់នឹងផងណាខ្ញុំសុំកាត់អូណាអានេះលុយចេះហើយនឹងក្មួយទាំងអស់ខ្ញុំជាជំនួយការរបស់គាត់បញ្ជីឈ្មោះដែលកូនក្មួយរបស់មេខ្ញុំបានកត់ខ្ញុំកត់ទុកគាត់ដាក់ហើយហើយឃើញហើយឃើញបាទបាទសុកចិត្តយកអាមនុស្សដតីពីណាហ្នឹងទៅកាន់លុយទាំងកបោបតែបងប្អូនឯងពេញទឹកពេញដីឲ្យមកឲ្យកាន់លុយអញសួរហ៎ឥឡូវហ្នឹងចង់នាំក្មួយក្មួយទៅឥឡូវមិនបាច់និយាយច្រើនអ្នកអត់ចង់សារលើកដីណាណាក្មួយអាចាពូអ៊ំមានកន្លែងធ្វើការកន្លែងការងារល្អល្អណាក្មួយណាចង់ទៅលើកដីអើស្អីគេអ្ហាហេងមកឲ្យលុយក្មួយអាយកក្មួយទៅប្រើណែនអាណាងឥឡូវក្មួយក្មួយទៅតាមពូណាខ្ញុំទៅណែឪខ្ញុំទៅណែឪឥឡូវហ្នឹងវាខ្វាក់មនុស្សច្រើនទៀតមានអាអូនអត់ទៅទេក្មួយហ៎អឺចេះបើសិនជាពូមានលុយមានកាក់ពូឆ្លាញ់ក្មួយណាឲ្យលុយក្មួយចាយទៅហើយយកកូនយកក្មួយទៅបំរើធ្វើកាជះអញ្ចឹងសមដែរយើងពូគេនោះតែឥឡូវមិនបាច់និយាយច្រើនទេក្មួយទៅតាមពុកមកមកមកទៅតាមពុកអើខ្ញុំទៅណាអើទៅអាតាណោបអំលាលាសិនអើអើទៅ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 
ញមិនម្រើទៅម្រើគេណោះចង់បានវាអត់កំណើតហ្នឹងពួកអត់កំណើតពួកអត់កំណើតអាពួកនេះវ៉ៃអញអើវាទៅចិត្តទៅចោលឯងទៅដើរម្រើគេអញ្ចឹងនោះខ្ញុំឆ្ងល់ពូគេប្អូនឪឯងអីអើហើយគាត់ធ្វើចរិតថោកម្លេះម្ល៉េះពុំមានលុយមករៀលដល់អញអើយកាក់មកកណក្រុមហ៊ុន4120តាក្មួយមួយឆ្នាំឲ្យតែ10000 20000តែឲ្យផងណែអញប្រាប់ហើយឲ្យតែមកម្ដងម្ដងហៅអញទៅធ្វើការទេមិនដែលឲ្យលុយទេហើយម៉ែណាម្ដាស់ហ្នឹងឲ្យធ្វើការហាឡើងឲ្យទៅយាមឡានហើយទៅទៀតបានថ្លៃឡានមួយ2000ហើយឡានរាប់រយរាប់ពាន់គឺរាប់ពាន់ឡានមួយថ្ងៃមួយថ្ងៃចេះយកដែរឡានមួយ2000វាមិនដូចយើងហ្នឹងយើងដេកមួយហឹងឲ្យឯងបើដឹងប្អូនអញ្ចឹងមិនព្រមកាត់កាលចោលតាំងក្មេងអញមិនរងកាត់ទេតែណាវាមករអញណាអញដល់ទៅរកវាទេខ្ញុំដឹងចិត្តអញអញមើលអញចិត្តធំពូគាត់រកស៊ីអីក៏មានណាស់4 10ក្រុមហ៊ុនហើយឯងរកតែមួយក្រុមហ៊ុនគ្មានអានេះមកពីវាមិនជួយអញមែនហ្នឹងបើមិនជួយអញឲ្យតែមួយក្រុមហ៊ុនណាអញមានហ្នឹងយូរហ្នឹងហើយមែនពួកឯងនៅក្រលហាមអញ្ចឹងទេមានដូចពូអើបើវាមើលអញមកវាគាត់អត់មានកំណើតអើបើវាកំណើតវាយោងបងប្អូនហើយហ្នឹងហើយតែអានេះអត់កំណើតហ្មងណាជាមួយគ្នាឪពុកមួយគ្នាបងប្អូននៅបកើតឲ្យមានតែខ្លួនឯងទុកឲ្យបងក្រហាមតែបើអាពៅគាត់បើពូតែលេអាតែលេអូយអត់តែជួបនោះហុចលុយហុចអានោះមិនថាមនុស្សថាបងប្អូនស្គាល់បងប្អូនចេះជួយបងប្អូនឲ្យលុយកាក់បងប្អូនចាយអានោះថាមនុស្សអញដូចរាប់ញាតអញដូចអស់លុយចាយតរោវាអត់តែដល់បានលុយពូតែលេតរោវាមួយអញតោះបាទទៅទៀតវាបានលុយចាយទៅបានអីចិត្តទៅឥឡូវនេះដើរអាជីស្អីឥឡូវចេះអ៊ីវគ្នាម្ដងហើយធំណាស់ហើយឡូវມັນទូចដូចមុនទេតាំងតាំងកាត់តាមពូទៀតហ្នឹងកូនក៏ដោយឪក៏ដោយសំខាន់ឲ្យស្មារតីគ្នាឲ្យចេះជួយគ្នាអឺខ្ញុំអ៊ីវឪឯងអ៊ីវខ្ញុំមកម្នាក់ម្ដងតាអើមើលឈាមយើងតែមានឈាមមកដតីណាអើហើយនិយាយត្រូវអណាឈ្នះអ៊ីវមុនអើអណាឈ្នះអានឹងអ៊ីវហេឈ្នះអ៊ីវអញអញថាអណាឈ្នះអ៊ីវមុនណាអីឈប់និយាយគ្នាស្រួលហេអ៊ីវម៉ាំហ៊ានអីម៉ាំហ៊ានដោគ្នាម្ដង100ហ៊ាន100ហ៊ានអត់ទៅពួយពួយតែលេបាត់ម៉ាន2អើនេះទៅ1 2សោះមិនអើយលឿនម៉ាទៅ2ហ៊ានចង់បានវ៉ែនម៉ាត់ម៉ានេះវ៉ៃមកខ្ញុំខ្ជិលឲ្យខ្លាចបាមណាអើយឡើងមកមកអីឡើងមើលអញឡើងអាថ្ងៃហ្នឹងអើចឹងបានថាមានមិនមែនចេះតែមានគ្រប់មនុស្សទេអ្នកមានអ្នកក្រវាអាស្រ័យទៅលើសំណាងរបស់មនុស្សម្នាក់ម្នាក់ខំតស៊ូរកស៊ីកັບគេងលុយកាក់បន្តិចបន្តួចដើម្បីយកមកធ្វើជាអ្នកមានហ្នឹងគឺថាយើងទុកសម្រាប់កូនសម្រាប់បងសម្រាប់ប្អូនសម្រាប់មីងមាយើងសាច់ញាតិយើងគឺថាបើតាអ្នកណាឃើញតាអ្នកអត់យើងជួយអត់យើងជួយកុំភ័យអារឿងក្រព្រោះយើងវានិស័យវាត្រូវមានអញ្ចឹងបានថាដល់តែមានហើយវាអាភ័ព្វត្រង់ថាម៉ែវាស្លាប់បាត់ទៅវាបន្សល់ទុកនៅកូនពីរក្បាលបងប្អូនមិនដែលចេះសុខគ្នាឆ្លោះតែគ្នាព្រឹកអងាចព្រឹកអងាចជឺជឺជឺមើលមកតែចឹងចឹងជឺជឺជឺវ៉ាវ
ហើយឲ្យកាត់តរណអ្នកណាគេអាប៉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 ាបងប្អូនមកយើងឲ្យចេះដឹកដៃគ្នាស្រឡាញ់គ្នាអត់ទេឃើញទេឃើញវាឆ្លើយចឹងមិនកភិមខ្ញុំឆ្លើយដល់សារតែគាត់ធ្វើបងខ្ញុំលីលើលីលើលើមកប្អូនវាអាឡាក់អាឡើកដែរដឹកអាណាឡាក់អាឡើកដូចអាណាតែក្រឡាប់ណាបងប្អូនទៅណាមកណាយើងចេះស្រឡាញ់គ្នាពេលប្អូនឆ្លងផ្លូវឯងបងនេះទៅជួយដឹកដៃណាគៀកកកឆ្លងផ្លូវខ្លាច់ម៉ូតូខ្លាច់ឡានណាកូនហេប៉ណ្ណឹងឯងចេះឆ្លងម្នាក់ឯងអត់ទៅងក់ខ្ញុំក៏មិនប្រាប់មកដឹកដៃឆ្លងផ្លូវដែរងល់ឯងចេះខ្លាច់ប្អូនអានេះមិនខ្លាច់ទេខ្ញុំឥឡូវឯងអៀកកោស្អាតមើលជុំឪមិនចឹងឪឪឯងហ្នឹងធម្មតាពីតូចមកស្មាគាត់ណឹងអ្នកមើលខ្ញុំអ្នកពូខ្ញុំបីបាច់ខ្ញុំហីអើគ្មានទេអស់ពីម៉ែទៅអស់ពីឪទៅវាហ្នឹងតំណាងឪមិនសួរពីតូចក៏ដៃពូខ្ញុំអត់ដៃមើលថាខ្ញុំអត់ឯងមើលវាមើលតើវាមើលពីទូចវាធ្លាប់អៀវខ្លួនឯងឲ្យឯងច្រឡំហីមុខនឹងរៀងនឹងតែមើលថែបីបាច់ពោខ្ញុំនោះម៉េចពោឡើងផ្លែចកេះហ្នឹងផ្លែកន្លែងណាមុខនេះរៀងនេះក្បាលនេះមានតែជីជាន់ធ្វើបាបខ្ញុំវិញផងឯងខ្ញុំដែលជីពីកាលឯងមិនទៅជីជាន់គេអានេះឯងបងប្អូនគេស្រឡាញ់គ្នាលេងដៃមួយគ្នានេះជីខ្ញុំនេះបន្លែងមួយខ្ញុំជីខ្ញុំដូចគោដូចក្របីអញ្ចឹងនេះប្រាប់ណាបងប្អូនក៏អាចតាប់ដៃគ្នាថើបក្នុងនាមក្តីស្រឡាញ់បងស្រឡាញ់ប្អូនយីអើស្គួតទេហើយកូនឯងណាយូយូឯងថើបបងប្អូនឯងប្រាប់ទេបងប្អូនអើឯងឲ្យថើបឲ្យសួរថាខ្ញុំព្រមមកថើបអត់គាត់ថាតែចេះមកដូចឪស្រឡាញ់កូនអញ្ចឹងទីហោអញ្ចឹងឯងថើបទៅណាអញ្ចឹងឲ្យវាឲ្យខ្ញុំមិនថើបទេឪឯងថើបទៅបងស្អែកបងថើបថើបទៅបងខ្ញុំទៅភ្នំកលែនមួយអីទៅធ្វើម៉េចបើអញ្ចឹងឯងដឹកដៃទៅដឹកដៃប្អូនដឹកដៃមិនខ្ញុំធំឲ្យខ្ញុំចេះមើលថែខ្លួនឯងណាអើឯងដឹកខ្លួនឯងហើយខ្លួនឯងស្អែកចុះកាតាណាអើខ្ញុំសុំលើអើឯងយកធ្វើអីសុំតែ500តាអូយក500យកទៅធ្វើស្អីច្រើនវាកូន500ច្រើនណាខ្ញុំយកទៅដោម៉ាក់ទូសាប់ខ្ញុំនៅវាខូចនោះដល់ពេលខ្ញុំកាន់អាទូសាប់ល្អទេគេសួរថាស្អីភីមកូនណាគេខ្ញុំថាកូនប៉ាតេលេមកមាត់អើឯងភ្លៀងឃើញអត់អើអើឯងមានកិត្តិយសប៉ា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 អត់របៀបអត់របៀបឃើញលុយមិនបានប៉ាខ្ញុំ500ដូរស្វាយជើងពាក់ពីរថ្ងៃហើយយកទៅទិញឲ្យល្អកូនណាកុំឲ្យចាច់ហ្នឹងហើយអរគុណប៉ាបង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 រៀបសួរអើអាគ្រឿងអើអាមានកំណើតអូតាគៀបសួរណាតែម៉ោនចាបងនេះបងប្អូនចដូនមួយវាតើបងប្អូនឯងយើងឡាញ់បងឡាញ់ប្អូនឡាញ់កូនឡាញ់ក្មួយម៉ាអ៊ំចង់ទស្សចោសនាប្តីអ៊ំឯងអពូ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 វាអានេះយូយូភ្លីភ្លើភ្លីភ្លើអត់ទេខ្ញុំការនឹកឃើញការពុខ្ញុំនៅទូចទូចណាពូខ្ញុំលេងជីសេះចេញមួយអាបងតាក់ស៊ីជាមួយអ៊ំភីមលេងជីសេះសប្បាយនឹងស្រឡាញ់គ្នាចឹងខ្ញុំប្រឡាយមួយមកឯងចាក់ចកមកឯងគ្លីកជីសេះរហូតចាក់ឡើងលេងសប្បាយអានោះអានោះអាអ៊ំភីមឲ្យជីសរហូតរហូតដល់អាភីមធុញលេងឲ្យជីសទោះឡើងទៅចូលចេះជីសរហូតឥឡូវតាំងលេងខោគេអានឥឡូវចេះនិយាយក្មួយអើបងបងឯងទៅណាមកណាឯណាអូនក្មួយមកប្រាប់ហែងចេះម៉េចអាស្លេកពូស្លេកស្លេកហ្នឹងវាយកកូនអញទៅម្រើទាំងអស់ណាឯមើលពូឯងមើលលេងយកអានេះណាមើលណាម៉ៃអាម៉ៃនោះវាយកទៅឲ្យកាន់ក្លៀងឡានឡានជាង1000ឡានចុះធ្វើបាបក្មួយធ្វើប្រាប់អញ្ចឹងមិនថាហើយក្មួយបើកើតអើហើយអានេះឡានយកទៅមើលក្រុមហ៊ុនឯណាគ្រឿងសំអាងឯណាខាងប៉ុណ្ណាប៉ុណ្ណីគ្រឿងបបទេអូសំអាងនឿយឯណាហត់ណាអាសំអាងហ្នឹងអបអាណាមើងឯពូជឯងហ្នឹងអាកូនអញអាឡៃហ្នឹងគ្នាដឹងឯគ្នាអើយកគ្នាទៅកាន់ក្រាសាំង
បាទអូយច្រើនកន្លែងចុះលោឆាបឆេះតែគ្នាបានអីសងអញ្ចឹងមិនថាណាខ្ញុំឆ្ងល់ពូមួយហ្នឹងណាគាត់អត់ចេះជួយកូនក្មួយទេអត់ចេះបងប្អូនទេលុយមករៀលមកកាក់គ្មានពលានមកទេឲ្យប្រើតែក្មួយធ្វើការបងឯងដឹងចិត្តប្អូនស្រាប់ហើយប្អូនបាននិយាយឲ្យថាពេលដែលប្អូនមានបានប្អូនអត់ភ្លេចបងភ្លេចប្អូនទេណាសំបីតាកូនគេចឹងបើកសារីឥឡូវអញ្ចេះបាទខ្ញុំ500មកដោស្បែកជើងបាយជើង500បាទ500ខ្ញុំដើរលេងមួយគ្រឿនផងហើយខ្ញុំចិត្តល្អប៉ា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 គាត់ចង់ឲ្យមួយច្រើនតិចទៅឲ្យគ្រឿន300យកຕົកចាយគាត់ណាបាទនេះបានឈាមយើងអស់ហ្នឹងនឹងឈាមណែបងខ្ញុំជូនតែឯងនឹងមិនឈាមយើងឈាមយើងបាទឈាមក្បាលហើយមិនឈាមយើងឈាមក្បាលហើយចាយចុះបងណាអានោះអត់កំណើតមកប្រើតែកូនឯងអានប់ឯងឲ្យតែមកឲ្យលុយចាយរហូតឲ្យខ្ញុំអត់ចាស់ប្រាពួកខ្ញុំទេមានលុយឲ្យចាយមានលុយឲ្យចាយចាយអញ្ចឹងមកហើយដោយអាម៉ៃគ្នានៅក្មេងស្អីទៅកាន់ការងារប៉ុណ្ណាប៉ុណ្ណីមិនងាប់កូនងាប់ក្មួយយកទៅបំរើយកទៅធ្វើកជាគាត់ហ្មងអញ្ចឹងកូនចាំបាទកូនវាក្បាលរឹងចង់ទៅទៅខ្ញុំស្នាងល្អបានកើតមកជាកូនប៉ាកុំអីក៏កើតជាកូនពូឯងអូនឹងដឹងវេទនាមិនហ្នឹងពូស្លេកដឹងប្រើខ្ញុំងាប់មិនខ្ចីអើហេងឌីលអញឌីលស្លេកពូបើសិនយើងខ្ញុំស្លេកក៏ទេយ៉ាងណាបាទឥឡូវចេះបាទយ៉ាងណាក៏ដល់ខ្ញុំមិនចោលពូដែរខ្ញុំនិយាយមែនហ្នឹងហើយក្រោយទោះខ្ញុំអត់លុយចាយយ៉ាងណាក៏ដល់ខ្ញុំមករោពូសុំលុយពូចាយទោះបានណាខ្ញុំមិនចោលពូទេសាច់ឈាមឥឡូវចេះថ្ងៃហ្នឹងពូប៉ាវហូបអីមកឆ្អែតទៀតហ្នឹងហើយចូលហាងចូលហាងឲ្យទៅទៀតស្លេកនងនងវាមិនដែលហៅអញស៊ីអីទេទៅអត់ភ្លាមប្រៅអញភ្លាមហ្នឹងហើយបាទមើលមើលខ្លួនខ្ញុំដូចតាមរើគាត់តើអូនចូលហាងហូបអីឲ្យឆ្អែតសិនចាំទៅទៀតហើយមើលមើលមើលចូលអាហាងណាកុំឲ្យហាងខ្លាំងពេកអញស៊ីចូលចូលហាងណាល្មមល្មមចប់តែកេះកាងារវាច្រើនពេកអូមុខរបស់យាយវារលូនវាមួយយ៉ាងដែរបានកូនក្មួយមកធ្វើការជាមួយវាស្រឡាញ់ដូចក្រុមហ៊ុនរបស់វាអញ្ចឹងចេះថែចេះរិះចេះខំខ្ញុំមើលខ្ញុំស្រឡាញ់ក្មួយឆែបវាអពេកបាទអឺក្មួយក្មួយណែអ៊ំអេមែនអ៊ំឯពូអូកុំហៅអ៊ំចាំហើយនេះគឺសរុបទិន្នន័យរឿងលុយកាក់ខ្ញុំរៀបចំជូនពូនៅឯសាអូខេឥឡូវចេះពូមានដំណឹងល្អប្រាប់ក្មួយចាណងាក្មួយសិតតែគ្រប់គ្រងខាងនេះការ៉ាសាំងមែនទេខាងនេះចាត់ចែងខាងសំអាងមែនទេណងហុចខាងនេះខាងឃ្លាំងឡានឃ្លាំងឡានឥឡូវនេះណាក្មួយក៏មិនអន់ចិត្តណាមិនទៅពូប្រាក់ខែក្មួយពូឲ្យក្មួយឯង1500ចាប់ចាប់ពីដាច់ឆ្នាំមកទៅដាច់ឆ្នាំមកទៅហ្នឹងហើយហើយក្មួយឯង2005អូយ2005អូយឆាតពូអត់ខាងនេះ1800បានមែនតើក៏បានក្នុងរឿងពូអូយពូឲ្យតែសំខាន់ការងារហ្នឹងវាត្រូវសមត្ថភាពរបស់ក្មួយណាប្រាក់ខែវាមានលើសមានខ្វះមានតិចមានទុយអាពូបាននាងអាចឲ្យក្មួយខំធ្វើការណានាងនាងនាងណាកុំដូចឲ្យក្មួយឯងបងនិយាយតើបងអូមើលឲ្យខ្ញុំមកល្មមបាទអើនាំគ្នាមិនភ្លេចអញចោលទៅអូពុកពួកឯងហ៎ឲ្យខ្ញុំទៅម្លាក់ប្រាក់ខែអើបាន2005ណាខ្ញុំ1005ណេះ1008
បងមិនដែរអាលើខ្ញុំយកក្មួយមកជាន់ឈ្លីមកបំរើអញចេះតាំងវាអាតេលេវាងប់ទៅឥឡូវអញយកពួកនេះមកផ្ញើដែរអូខ្ញុំសុំលុយចាយខ្លះមកម៉ែណែណែអារឿងលុយអ៊ំមិនខ្វះឲ្យទេតែអ៊ំមិនចង់បង្រៀនមនុស្សឲ្យខ្ជិលណែការងារវាមានតម្លៃការងារអ្វីក៏ដោយឲ្យតែយើងធ្វើសុចរិតគឺជាការងារដកអដងអដំយល់ទេហ្នឹងវាមានពូជាអ្នកមានក្រុមហ៊ុនច្រើនចេះផងមកធ្វើការមកថាវិការពូឲ្យតាមកម្លាំងពលកម្មតែឥឡូវក្រុមហ៊ុនឯច្រើនណាអីមើលអញ3000មកមកអូសុំតែលុយចូលសាចរិតណាខ្ញុំឲ្យសុំ200មកពូណែណែសុំតែលុយរហូតសុំឲ្យមិនតាមពូណាណាអត់សុកចិត្តឲ្យត្រីក្មួយទេសុកចិត្តបង្រៀនស្ទូចសុកចិត្តស្គាល់បឹងដើម្បីឲ្យក្មួយទៅរកស្ទូចយកមកបំរើជីវភាពខ្លួនឯងប្រចាំថ្ងៃអញសួរឲ្យចេះក្រុមហ៊ុនណែកុំកង់រសាណាដោយសារ business កូនអញទេរសាកូនអញទេបើឯងចេះបើអត់មានកូនអញឲ្យលុំក្រុមហ៊ុនឯងនេះហ៊ូពូកែលបងឯងមិនចង់កូនមកមកបំរើខ្ញុំម៉ែឥឡូវវាបំរើឲ្យជោគជ័យមកអញចាយផងអាពូឥឡូវពូឯងអត់ការងារគេខ្ញុំធ្វើឥឡូវនេះមានកន្លែងអនាម័យហាណាម៉ៃខ្ញុំនឹងបើខ្ញុំចង់ធ្វើកន្លែងពួកឯងបានហ៎អូហ្វីសអូហ្វីសអាអាណាម៉ៃណាអូហ្វីសគ្រប់ក្រុមផ្នែកខាងអាណាម៉ៃប្រាក់ខែ600ប្រធានផ្នែកអាណាម៉ៃឯងណាអូនេះធ្វើទៅឯងធ្វើបានអេស៊ីទៀតហ៎តែធ្វើទៅឲ្យវាធ្វើចូលអាណាម៉ៃចូលអាណាអត់ម៉ៃអានោះអាម៉ៃអត់អីទេក្មួយពួកឲ្យតែក្មួយខំប្រឹងប្រែងពូមានការងារឲ្យធ្វើទាំងអស់កុំខ្ជិលឥឡូវការងារឯងក៏ក្មួយធ្វើដែរហើយលបងឯងគួរតែមកធ្វើដែរមកខ្ញុំមានកន្លែងយាមម៉ូតូហាយាមម៉ូតូទៅមួយម៉ានហាទៅមួយម៉ានអា1005អីហ្នឹងហ៎ឲ្យប្រើបងឯងកើតអញឆ្ងាយប្រើបងឯងកើតពូនិយាយលេងទេតាមពិតទៅពុកទុកពួកខ្ញុំចាំក៏បានដែរពុកបើតែគ្រាមមកធ្វើមកបានហើយឲ្យអញ្ចឹងដល់ពេលអត់ឲ្យលុយចាយឲ្យកាន់គេធ្វើមានកំណើតជាងបាទមានកំណើតជាងណាធម្មតាឲ្យលុយទៅយើងពឹងកម្លាំងគេហូបអស់ទៅទៅរកគេទៀតគួរណាស់តែខ្មាស់ខ្លួនឯងយើងមានដៃពីរជើងពីរត្រូវតែមានសមត្ថភាពរកចំកាពះខ្លួនយើងអញ្ចឹងបានថាការងារមានតម្លៃជាងលុយកាណាវាមានតម្លៃកូនដើមយកមានធ្វើការទៅអញធ្វើដែរអរគុណមកអរគុណចានជម្រាបលាអរគុណអីខាងលើយបាទក៏សូមថ្លែងអំណរគុណសម្រាប់ក្រុមកំ pl ែង CBS បាទអរគុណច្រើនសម្រាប់ការបង្កើតបរិយាកាសរបស់យើងឲ្យកាន់តែសប្បាយរីករាយហើយក៏សូមថ្លែងអំណរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាទស្សនាជាមួយនឹងកម្មវិធីរបស់យើងខ្ញុំទាំងតាមខេត្តតានិងទីនេះផ្ទាល់ពីកម្មវិធីតន្ត្រីអូឡាទេយើងខ្ញុំសូមសន្យាថានឹងជួបគ្នានៅសប្តាហ៍ក្រោយគណៈពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតគោរពនិងជម្រាបលា